ជាទីសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះដែរមានបងប្រុសម្នាក់គាត់បានមកជាវ laptop gaming មួយណាបាទជាប្រភេទ MSI Cyborg បាទដែលមានអេក្រង់15 inch បាទហើយលេខកូដរបស់វាគឺប្រភេទ A13VEK បាទនឹងលេខកូដរបស់វាណាហើយប្រភេទក្នុងនេះគឺមានកាតាបមាន laptop ហ្នឹងហើយបាទតើតើនឹង spec របស់វាវិញគឺ spec វាធំគួរសមដែរសម្រាប់ design គឺត្រូវហើយគឺ CPU Core i7 13620A អញ្ចឹងមានន័យថា Core i7 ចំនួន13អញ្ចឹងណាហើយចំណែកឯ VGA card របស់វាវិញ RTX 4056G អញ្ចឹងគឺ design គឺសមល្មមតែតោង design ឲ្យ smooth ល្មមហើយតាក់ទងទៅនឹងRAM របស់វាគឺប្រភេទ DDR5 610G ហើយយើងអាចថ្ងៃក្រោយយើងអាចថែមគឺបានទៀតប្រព័ន្ធហ្នឹងគឺអាច upgrade បានអញ្ចឹងណាហើយតាក់ទងនឹង SSD វាប្រើ M2 បាទ1 TB ហើយតាក់ទងទៅនឹង screen វាគឺ Full HD 15 inch refresh rate 144 Hz អញ្ចឹងប្រភេទនេះវាមកល្មមតម្លៃ900ជាងបាទបន្ទាប់ពី install អស់រយៈពេល1ម៉ោង2ម៉ោងមកកម្មវិធីគឺរៀបរាល់ 100% ហើយមើលរូបរាងជាក់ស្ដែងទៅបាទ keyboard អីគឺបដិញភ្លើងស្អាតមែនតើបាទហើយចំណែកខាងជារៀងនេះមាន port USB ហើយនិង port audio អញ្ចឹងណាហើយមួយជារៀងទៀតគឺមាន port USB Type C HDMI ហើយនិង port Ethernet បាទហើយនេះរៀងទាំងមូលរបស់វាបាទគឺបាទពុកម៉ែបងប្អូនបើសិនជាត្រូវការ laptop មិនថា gaming មិនថា desktop ឬក៏ computer អីផ្សេងៗអាចតាក់ទងមកតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូនេះឬក៏នៅលើ description ខាងលើបានបាទសូមអរគុណ